คมคณะประชารีรีថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីរំលឹកការបូកចំនួនមានលេខ2ខ្ទង់និង1ខ្ទង់លំហាត់ទី2នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតប1ទំព័រទី15ត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនសម្រាប់លំហាត់នេះគឺកូនត្រូវបំពេញចំនួនដាក់នៅក្នុងប្រអប់នីមួយៗឲ្យបានត្រឹមត្រូវកូនមើលលំហាត់ខាងនេះគឺកូនត្រូវធ្វើប្រមាណវិធីបូកបន្តបន្ទាប់និងបំពេញចំនួននោះរហូតដល់ចំណុច99នេះកូនមើលចំណុចដំបូងគឺលេខ11 11បូកបន្ថែម21តើត្រូវស្មើប៉ុន្មានកូនចាគឺស្មើ32ដូច្នេះកូនត្រូវសរសេរលេខ32ដាក់នៅក្នុងប្រអប់នេះរួចហើយកូនត្រូវបូកបន្តរហូតដល់ចំណុច99នេះដូច្នេះសម្រាប់លំហាត់នេះគឺកូនជាអ្នកធ្វើដោយខ្លួនឯងចំណែកឯលំហាត់ខាងនេះវិញគឺកូនត្រូវធ្វើប្រមាណវិធីបូកតាមជួរឈរនិងបំពេញផលបូកនោះដាក់នៅក្នុងប្រអប់ទាំងនេះឲ្យបានត្រឹមត្រូវដូច្នេះសម្រាប់លំហាត់ខាងនេះគឺកូនអាចធ្វើបានដោយខ្លួនឯងចំណែកឯលំហាត់ខាងក្រោមនេះវិញគឺកូនត្រូវមើលទៅលើរូបភាពហើយកូនត្រូវយកចំនួនដែលមានព្រួញមកបំពេញនៅក្នុងតារាងរួចហើយកូនត្រូវធ្វើប្រមាណវិធីបូកនិងបំពេញផលបូកដាក់នៅក្នុងប្រអប់ឲ្យបានត្រឹមត្រូវឥឡូវកូនមើលឧទាហរណ៍ខាងនេះរូបភាពនេះសញ្ញាព្រួញគឺនៅចំលេខ58និងលេខ18មានន័យថាចំនួនទាំងពីរគឺជាតួបូកសម្រាប់ធ្វើប្រមាណវិធីបូកដូច្នេះកូនយក58ធ្វើជាតួបូកទី1កូនបំពេញថាលេខ5នៅខ្ទង់10ហើយលេខ8នៅខ្ទង់រាយបន្តមកលេខ18ជាតួបូកទី2កូនបំពេញថាលេខ1នៅខ្ទង់10និងលេខ8នៅខ្ទង់រាយរួចហើយកូនធ្វើប្រមាណវិធីបូកកូនចាប់ផ្ដើមបូកពីខ្ទង់រាយទៅមុន8បូក8ស្មើ16កូនសរសេរលេខ6ត្រាទុក1 1 + 5ស្មើ6 6 + 1ស្មើ7កូនសរសេរលេខ7ដូច្នេះយើងបានផលបូកគឺ76អ្នកគ្រូធ្វើឧទាហរណ៍នេះឲ្យកូនមើលរួចហើយសម្រាប់លំហាត់ដែលនៅសល់ទាំងនេះគឺកូនជាអ្នកធ្វើដោយខ្លួនឯងបើកូនមិនទាន់មានសៀវភៅលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬសូមពួកគាត់ទិញពីបណ្ណាគារដែលនៅក្បែរផ្ទះរបស់កូន។